មិនធម្មតាសិស្សវិទ្យាស្ថាន NTTI ឥឡូវរៀនជំនាញបច្ចេកទេសហើយមានសមត្ថភាពបង្កើតរ៉ូបូតឆុងកាហ្វេបានដោយស្វ័យប្រវត្តិដែលរ៉ូបូតនេះដែរបងប្អូនគ្រាន់តែចាយពេលត្រឹមតែ1នាទីកន្លះទៅ2នាទីនឹងឆុងកាហ្វេបានញ៉ាំដោយខ្លួនឯងតែរ៉ូបូតនេះភ្ជាប់ជាមួយនឹងបច្ចេកវិទ្យាទំនើបដោយបងប្អូនគ្រាន់តែចុចទៅលើអេក្រង់នេះដើម្បីធ្វើការកម្ម៉ង់កាហ្វេឬក៏ភេសជ្ជៈដែលបងប្អូនចូលចិត្តហ្នឹងរ៉ូបូតនេះនឹងទទួលលំនឹងហើយធ្វើកាហ្វេឬភេសជ្ជៈហ្នឹងជូនបងប្អូនបានភ្លាមៗបន្ទាប់ពីការរងចាំ1នាទីកន្លះទៅ2នាទីហើយការធ្វើរ៉ូបូតនេះដែរសិស្សចំណាយពេលប្រហែល5ខែទៅលើការគិតគូរបច្ចេកទេសផ្សេងផ្សេងៗជាមួយនឹងការដេគ័រទៅលើរ៉ូបូតនេះផ្ទាល់តែម្ដងហើយការធ្វើរ៉ូបូតនេះដែរមានការចូលរួមពីសិស្សរៀនជំនាញបច្ចេកទេសដូចជាជំនាញអគ្គិសនីជំនាញ graphic design និងជំនាញ IT ជំនាញទាំងនោះផងដែរសុទ្ធសឹងតែជាជំនាញដែលមានតម្រូវទីផ្សារការងារច្រើនមែនទែនដែលសិស្សគាត់រៀនជំនាញនេះនៅក្នុងវិទ្យាស្ថានជាតិបណ្ដុះបណ្ដាលបច្ចេកទេសដែលហៅកាត់ថា NTTI ដែលមានទីតាំងនៅទឹកខ្លាហ្នឹងណាបងប្អូនជំនាញបច្ចេកទេសមិនមែនត្រឹមតែធ្វើឲ្យយើងមានការងារល្អធ្វើឲ្យប្រាក់ខែសមរម្យប៉ុណ្ណោះទេប៉ុន្តែជំនាញបច្ចេកទេសនេះក៏ជាចំណែកមួយឲ្យយើងមានសមត្ថភាពបន្ថែមទៀតដើម្បីបង្កើតសមិទ្ធផលដែលមានសារៈសំខាន់មែនទែនក្នុងការប្រើប្រាស់នៅក្នុងជីវភាពយើងប្រចាំថ្ងៃតែម្ដងទាំងហើយសម្រាប់បងប្អូនណាដែលចង់រៀនជំនាញបច្ចេកទេសបងប្អូនអាចចុះឈ្មោះចូលរៀនបាននៅវិទ្យាស្ថានជាតិបណ្ដុះបណ្ដាលបច្ចេកទេសដែលហៅកាត់ថា NTTI ហ្នឹង។